ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណប្រវត្តិ Benjamin Franklin បុរសដែលនៅលើក្រដាសប្រាក់$100ដុល្លារសហរដ្ឋអាមេរិកនៅឆ្នាំ1748ក្រោយពីបានចូលនិវត្តន៍ពីការងារជាថៅកែរោងពុំនិងជាថៅកែកាសែតលោក Benjamin Franklinត្រូវបានគេជ្រើសរើសឲ្យចូលជាសមាជិកក្រុមប្រឹក្សាក្រុងហ្វីឡាដែលហ្វីយ៉ាហើយ3ឆ្នាំក្រោយមកទៀតនៅឆ្នាំ1751លោកបានជាប់ឆ្នោតជាសមាជិកសភាភិនស៊ីវេញ៉ានៅពេលនោះអាមេរិកនៅមិនទាន់ជារដ្ឋឯករាជ្យនៅឡើយនោះទេហើយភិនស៊ីវេញ៉ាក៏មិនទាន់ក្លាយជារដ្ឋមួយនៅឡើយដែរគឺគ្រាន់តែជាដែនដីមួយនៅក្នុងចំណោមដែនដីអាណានិគមទាំង13របស់អង់គ្លេសហើយដែនដីអាណានិគមទាំង13នោះសុទ្ធសឹងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋអំណាចរៀងៗខ្លួនដាច់ដោយឡែកពីគ្នានៅក្នុងឆ្នាំ1746នៅក្នុងបរិបទនៃចំនួនដណ្ដើមដែនដីគ្នារវាងដែនដីអាណានិគមអង់គ្លេសនិងដែនដីអាណានិគមបារាំងតំណាងមកពីដែនដីអាណានិគមទាំង13របស់អង់គ្លេសបានរៀបចំកិច្ចប្រជុំដ៏ធំមួយដើម្បីជជែកពិភាក្សាគ្នាអំពីយុទ្ធសាស្ត្រនៅក្នុងការទប់ទល់ជាមួយនឹងបារាំងលោក Benjamin Franklin គឺជាសមាជិកម្នាក់នៅក្នុងគណៈប្រតិភូ4នាក់តំណាងឲ្យដែនដី Pennsylvania លោក Benjamin Franklin យល់ឃើញថាបញ្ហាចម្បងបំផុតដែលចោទឡើងនៅពេលនោះគឺខ្វះកិច្ចសហប្រតិបត្តិការគ្នារវាងដែនដីអាណានិគមទាំង13ទើបធ្វើឲ្យពួកគេមានភាពទន់ខ្សោយពិបាកនឹងទប់ទល់ជាមួយនឹងបារាំងហើយដូច្នេះហើយបានជា Franklin បានលើកឡើងនៅសំណើមួយគឺបង្រួមដែនដីអាណានិគមទាំង13បង្កើតទៅជាសហភាពមួយដែលមានរដ្ឋាភិបាលកណ្ដាលរួមគ្នាស្ថិតនៅក្រោមការដឹកនាំរបស់ប្រធានាធិបតីហើយមានសហភាពមានសភារួមគ្នាដែលក្នុងនោះគឺដែនដីអាណានិគមនីមួយៗត្រូវមានតំណាងយ៉ាងតិចឬក៏ច្រើនអាស្រ័យទៅតាមទំហំនៃដែនដីរបស់ខ្លួនក៏ប៉ុន្តែសំណើរបស់លោក Benjamin Franklin ត្រូវបានគណៈប្រតិភូមកពីដែនដីអាណានិគមទាំង13ក៏ដូចជាតំណាងរដ្ឋាភិបាលអង់គ្លេសបដិសេធចោលមិនទទួលយកទោះជាយ៉ាងណាអ្វីៗត្រូវបានប្រែប្រួលនៅក្រោយពេលដែលសង្គ្រាមរវាងអាណានិគមអង់គ្លេសនិងអាណានិគមបារាំងត្រូវបានបញ្ចប់ហើយចំនួនថ្មីមួយទៀតត្រូវបានផ្ទុះឡើងគឺចំនួនរវាងដែនដីអាណានិគមអង់គ្លេសទាំង13នៅសហរដ្ឋអាមេរិកជាមួយនឹងរដ្ឋាភិបាលកណ្ដាលនៅទីក្រុងឡុងតែម្ដងនៅឆ្នាំ1763សង្គ្រាមរវាងបារាំងនិងអង់គ្លេសនៅអាមេរិកខាងជើងត្រូវបានបិទបញ្ចប់គឺដោយបារាំងត្រូវទទួលបរាជ័យអង់គ្លេសវិញធ្វើតបិតតែទទួលបានជ័យជំនះនៅលើបារាំងក្តីដោយដណ្ដើមកាន់កាប់ទឹកដីអាណានិគមយ៉ាងច្រើននៅអាមេរិកក៏ប៉ុន្តែនៅក្នុងពេលជាមួយគ្នាក៏ទទួលរងនឹងការខូចខាតដោយសង្គ្រាមយ៉ាងធ្ងន់ធ្ងរដែរដែលជាហេតុធ្វើឲ្យអង់គ្លេសស្ទើរតែនឹងត្រូវខ្សែធនតែម្ដងប្រឈមមុខនឹងបញ្ហាសេដ្ឋកិច្ចធ្ងន់ធ្ងរបែបនេះចក្រភពអង់គ្លេសក៏បានសម្រេចដំឡើងពន្ធអាករនៅលើប្រជាជនដែលរស់នៅលើទឹកដីអាណានិគមនៅខាងអាមេរិកខាងជើងចក្រភពអង់គ្លេសយល់ថាប្រជាជនដែលនៅដីអាណានិគមអាមេរិកខាងជើងត្រូវតែចូលរួមវិភាគទានច្រើននៅក្នុងវិស័យការពារជាតិអង់គ្លេសពីព្រោះពួកគេគឺទទួលបានការការពារពីសំណាក់ទាហានអង់គ្លេសនៅពេលនោះលោក Benjamin Franklin ដែលបានដើរតួយ៉ាងសំខាន់នៅក្នុងការតស៊ូមតិនៅចំពោះមុខសភាអង់គ្លេសនៅទីក្រុងឡុង
គឺដើម្បីព្យាយាមជួយការពារដែនដីអាណានិគមទាំង13លោក Benjamin Franklin បានព្យាយាមពន្យល់សភាអង់គ្លេសថាដែនដីអាណានិគមទាំង13ក៏បានចំណាយយ៉ាងច្រើនសន្ធឹកសន្ធាប់ផងដែរនៅក្នុងសង្គ្រាមជាមួយនឹងប្រទេសបារាំងគឺចំណាយទាំងលុយនិងចំណាយទាំងអាយុជីវិតទាហានកាន់តែសំខាន់ជាងនេះទៅទៀតលោក Benjamin Franklin បានលើកឡើងថាវាជារឿងដែលមិនសមហេតុផលដែលមិនស្របច្បាប់ដែលសភាអង់គ្លេសយកពន្ធទៅលើប្រជាជននៅដែនដីអាណានិគមនៅក្នុងពេលដែលពួកគេគ្មានសិទ្ធិអ្វីទាំងអស់ក្នុងការជ្រើសរើសតំណាងនៅសហភាពនៅសភាអង់គ្លេសដោយពលរដ្ឋដទៃទៀតទោះបីជាយ៉ាងណាការព្យាយាមរបស់លោក Benjamin Franklin នៅក្នុងការសម្រុះសម្រួលបញ្ចប់ចំនួនត្រូវបានទទួលបរាជ័យហើយប្រជាជននៅដែនដីអាណានិគមទាំង13ក៏បាននាំគ្នាងើបឡើងប្រឆាំងទៅនឹងអាញាធរអង់គ្លេសរហូតផ្ទុះជាអំពើហិង្សានិងបង្កើតជាចលនាបដិវត្តន៍ទាមទារឯករាជ្យពីអង់គ្លេសនៅពេលនោះហើយដែលគម្រោងបង្រួបបង្រួមដែនដីអាណានិគមទាំង13ជាសហភាពតែមួយដែលស្នើឡើងដោយលោក Benjamin Franklin ហើយត្រូវបានគេច្រានចោលនៅក្នុងឆ្នាំ1756ត្រូវបានគេគាស់កកាយយកមកវិញនៅខែកញ្ញាឆ្នាំ1774តំណាងដែនដីអាណានិគមទាំង13បានបើកកិច្ចប្រជុំជាមួយនឹង Philadelphia ដោយបានសម្រេចបង្កើតជាសភារួមដោយដាក់ឈ្មោះថា Continental Congress មួយឆ្នាំក្រោយមកនៅឆ្នាំ1775លោក Benjamin Franklin ត្រូវបានគេជ្រើសរើសឲ្យធ្វើជាសមាជិកគណៈកម្មការធិការមួយដែលមានសមាជិក5រូបហើយដែលមានតួនាទីជាអ្នកតាក់តែងសេចក្តីប្រកាសឯករាជ្យសហរដ្ឋអាមេរិកចេញពីអាណានិគមអង់គ្លេសសេចក្តីប្រកាសឯករាជ្យនេះត្រូវបានតាក់តែងចប់ហើយត្រូវបានប្រកាសត្រូវបានសភា Continental Congress អនុម័តជាផ្លូវការនៅថ្ងៃទី4ខែកក្កដាឆ្នាំ1776ដែលសហរដ្ឋអាមេរិកបានកំណត់យកជាថ្ងៃបុណ្យឯករាជ្យជាតិរហូតមកដល់សព្វថ្ងៃភ្លាមៗនោះចក្រភពអង់គ្លេសមិនសុខចិត្តទទួលនូវស្គាល់នូវឯករាជ្យភាពរបស់សហរដ្ឋអាមេរិកនោះទេតែផ្ទុយទៅវិញថែមទាំងបានបញ្ជូនកងទ័ពជាច្រើនបន្ថែមទៀតទៅអាមេរិកដើម្បីបង្ក្រាបចលនាទាមទារឯករាជ្យនៅក្នុងបរិបទនេះហើយដែលលោក Benjamin Franklin ត្រូវបានសហរដ្ឋអាមេរិកបញ្ជូនទៅកាន់ទីក្រុងប៉ារីសដើម្បីធ្វើជាប្រសិទ្ធពិសេសចរចាសុំជំនួយពីបារាំងនៅបារាំងលោក Benjamin Franklin គឺជាអិសរាជនដ៏មានប្រជាប្រិយភាពស្រាប់ជាពិសេសដោយសារតែស្នាដៃរបស់លោកនៅក្នុងការរកឃើញទ្រឹស្ដីខាងអគិសនីបូករួមជាមួយគ្នានឹងទេពកោសលរបស់លោកខាងផ្នែកការទូតលោក Benjamin Franklin បានបញ្ចុះបញ្ចូលឲ្យបារាំងទទួលស្គាល់ឯករាជ្យរបស់សហរដ្ឋអាមេរិកហើយព្រមទាំងចូលខ្លួនជួយអាមេរិកនៅក្នុងការធ្វើសង្គ្រាមទល់នឹងចក្រភពអង់គ្លេសនៅក្នុងឆ្នាំ1778នៅក្នុងរយៈពេល5ឆ្នាំបន្តបន្ទាប់ទៀតលោក Benjamin Franklin បានបន្តស្ថិតនៅក្នុងទីក្រុងប៉ារីសដើម្បីបំពេញបេសកកម្មខាងផ្នែកការទូតតំណាងឲ្យសហរដ្ឋអាមេរិកហើយបានបន្តដំណើរជាតួនាទីយ៉ាងសំខាន់នៅក្នុងការចរចាសន្ធិសញ្ញាទីក្រុងប៉ារីសនៅឆ្នាំ1783ដែលជាសន្ធិសញ្ញាបញ្ចប់សង្គ្រាមបដិវត្តអាមេរិកហើយដែលចក្រភពអង់គ្លេសសុខចិត្តទទួលស្គាល់ជាផ្លូវការនៅឯករាជ្យរបស់សហរដ្ឋអាមេរិកលោក Benjamin Franklin បានវិលត្រឡប់ទៅសហរដ្ឋអាមេរិកវិញនៅក្នុងឆ្នាំ1785ហើយត្រូវបានជាប់ឆ្នោតឡើងកាន់តំណែងជាអភិបាលរដ្ឋផេនស៊ីញូញ៉ាវេលញ៉ា2ឆ្នាំក្រោយមកទៀតនៅក្នុងឆ្នាំ1787សហរដ្ឋអាមេរិកបានអនុម័ត
รอดทอมมันนั้นทำไมมวยฮาชินเตอร์บังการรอดฮาปิบาสหปอนมวยล้างได้เมียนลูกจอจอวาซินตาวน์เชียประเทศเนเธอร์แลนด์ลูกเบนจามินแฟรงคลินเวงคือมันเมียนดำเนินกิจการนามวยในขนมรอดฮาปิบาสมปอนทำไมนุเตคือดาซาแต่เป็นนู่ลูกเมียนไว้จำหน้าน่าเตอร์ฮายจำหน้าไอสกเพียบก็ตรดตรมคลังผ่องได้ก็ปัจจัยตุบใบจีอย่างนั้นลูกเบนจามินแฟรงคลินตะวันเกจับตกท่าจีเอสระจนดอมิเอนอติโปลบอมพดในสหรัฐอเมริกามันต่อปีลูกจอจอวาซิงตันลูกเบนจามินแฟรงคลินบานทะเลคลุนชื่ออย่างทงนหายบัดมกปีสาธารณรัฐโฮดดอทง่ายได้ลูกตัวบานมรณะเพียบในขนงเกฮัทแทนระบบโลกในฟิลาเดลเฟียในทั้งไอตีดับปรำปีไคเมซาชนามวยปอนปรำปีรอยการซับในขนมไว้ใส่สับในขนมไว้แปดสับบนชนาม